ឱកាសដែលបងប្អូនជនជាតិបានជួបផ្ទាល់ជាមួយលោកអ្នកជំនាញប្រធានគណៈបព្វជិជនតែជំនួយលើទឹកដីអង្គរខេត្តសៀមរាបផ្ទាល់ដូច្នេះបើសិនជាបងប្អូនជនជាតិមានសំណួរសូមលើកដៃដែលចង់កម្មវិធីនឹងយកចូលរួមយ៉ាងស្អាតខ្ញុំមានសំណួរពីរសំណួរទី1ខ្ញុំសួរបងប្អូនប្រជាពលរដ្ឋដែលអ្នកចូលរួមទាំងអស់បាទសំណួរទី2ខ្ញុំសួរទៅរដ្ឋាភិបាលបាទបងប្រធានចឹងសំណួរទី1ខ្ញុំសួរថាតើបងប្អូនហ៊ានរួបរวมគ្នាដើម្បីឲ្យឈ្នះដាច់សម្រាប់ជោគវាសនាប្រទេសជាថ្មីឆ្លងផុតពីភាពវេទនាដោយសពថ្ងៃដែរឬទេបាទហ៊ានទេបាទហ៊ានសូមលើកដៃទាំងដៃមួយបាទចឹងហ៊ានទាំងអស់គ្នាណាខ្ញុំអ្នកគ្រប់គ្រងមកពីរាជធានីភ្នំពេញអត់បាយអត់ទឹកទេបាទអ្នកឧបត្ថម្ភបាយបាទនំប៉័ងកាហ្វេរួចខ្លួនចឹងខ្ញុំមកទីនេះដើម្បីគ្រប់គ្រងបាទចឹងអរគុណសម្រាប់ចម្លើយបាទចឹងសំណួរទី2បាទសូមមកប្រធានប្រសិនបើបកប្រជាធិបតេយ្យជឿនលឿនអនុវត្តតាមគោលការណ៍ហើយឈានទៅដល់ការឈ្នះឆ្នោតមិនថាតិចឬច្រើនប៉ុន្តែខ្ញុំជឿជាក់ថាឈ្នះពីព្រោះសំណួរទី1ដល់ពលរដ្ឋខ្មែរគឺមានរូបរួមបាទរូបរួមទី1គឺរូបរួមជាមួយនឹងជាពលរដ្ឋបាទអញ្ចឹងបើសិនជាបកប្រជាធិបតេយ្យជឿនលឿនឈ្នះឆ្នោតសម្លេងប្រមាណក្រោយឲ្យតែឈ្នះតើជាដំបូងលោកប្រធាននឹងធ្វើអ្វីមុនគេបាទជំនុំមានតែបាទសូមអរគុណអរគុណជាតាមសូមគោរពលោកប្រធាននិងសូមគោរពការរំខានកម្ពុជាគឺជាតែជឿលើតែពិតមកនេះពេលបាននិយាយតែជំនាញមួយនេះក៏đang có đại chúng taច្បាប់ខ្ញុំសូមនិយាយមកពីក្នុងនាមជាអ្នកប្រជាធិបតេយ្យមកពីស្ដាប់អបពីសនាមថាជាជួយប្រព័ន្ធរដ្ឋបាលជាអីមិនធ្វើការងារក្នុងទូរទស្សន៍ខ្ញុំគឺជាក្រុមប្រឹក្សាគុំសង្កាត់នៅក្នុងតំណែងនៅក្នុងគុំរបស់លោកដែលគាត់ថាគណៈបព្វជិជនប៉ុន្តែខ្ញុំប្រហែលជាបងប្អូននៅកន្លែងនេះមានស្គាល់ច្រើនតែខ្ញុំឆ្លាញ់ពីថាប្រជាធិបតេយ្យអញ្ចឹងឲ្យតែគណៈបព្វប្រជាធិបតេយ្យមានស្រែកគ្នាមានទំនោរតទាត់បែបគ្នាខ្ញុំនឹងចូលរួមឲ្យតែបើកឱកាសខ្ញុំគឺជាខ្មែរតែថាខ្ញុំមិនអត់មានស្រេចចិត្តចូលគណៈបព្វណាមួយទេតែខ្ញុំឆ្លាញ់ពីរួមហើយខ្ញុំឆ្លាញ់មកវចនារបស់គណៈបព្វប្រជាធិបតេយ្យជឿនលឿននីតិរដ្ឋលោកប្រធានលើកឡើងហើយគឺយើងរករដ្ឋដែលនីតិរដ្ឋហ្នឹងឯងអត់ទេរដ្ឋល្អមកយើងមិនយល់លើគាត់ជាគណៈភាពគឺជាបងប្អូនខ្ញុំដឹងថាខ្ញុំមកពីលើទៀតពីតែជឿលឿនចូលកាគុំខ្ញុំអត់យើងដាក់ខ្ញុំអត់ដូចអ្វីដែលជាបាវចនារបស់ខ្លួនឯងលើកឡើងអត់ទេណាចឹងសូមដល់ស្រាយប៉ុណ្ណឹងហើយសូមអរគុណដល់បងប្រធានដែលបានលើកឡើងអំពីពាក្យថារូបខ្ញុំក៏ចាំនិយាយចឹងដែរខ្ញុំមើលថាខ្ញុំបានមើលឃើញតំណែង120កៅអីនៅក្នុងវិទ្យាប្រទេសខ្ញុំចង់បានតំណាងរាស្ត្រឬខ្ញុំចង់បានប្រធានសភាទូទាំងប្រទេសយ៉ាងហោចណាស់ពាក្យកណ្ដាលនេះ1652យើងទៅធ្វើជាប្រធានរដ្ឋសភាមូលដ្ឋានរបស់នេះយើងមិនទៅពឹងមនុស្ស123នាក់នៅពីលើកតែក្នុងវិទ្យាទេទៅធ្វើអាហ្នឹងខ្ញុំបាននិយាយថាគេមានលុយមកមើលគេស្មោមួយឆ្នាំហូបវាគេមកទេឯងមានលុយដល់7,000នាក់ចែកគ្នា8នាក់ចូលទៅស៊ីហើយកៅដល់មួយឈ្មោះតែធ្វើកើតមកយើងទៅម៉ែគ្នាហើយពេលដែលយើងចេញមកធ្វើនយោបាយយើងចាប់តាមលើកតែយើងស្គាល់ពីទីប្រដៅពួកយើងគឺជាពីប្រដៅពួកយើងគឺជាស្រែពីប្រដៅឲ្យយើងម៉ែយើងទៅចំណេះឲ្យយើងម៉ែយើងទៅក្នុងតែពួកយើងយកគេរបស់ឲ្យតែមានលុយដល់7,000រៀលសោះគេមាន10000គេឯងមានផងឯងមានទៀតជាងគេហើយបើឯងមានទៀតព្រោះទៅគ្នាថាទីក្រោយបោះឆ្នោតពីអត់ខាងណាតែរួមគ្នាក្នុងការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ទេខ្ញុំចូលរួមហែកគណៈបករបស់ប្រទេសមកហើយតែមិនបានទៅពីគុំទេប្រទេសដល់គណៈការបដិហើយនៅរងចាក់ក៏អីក្រោយពីគាត់ហេតុបាយនេះ
nơi phu thằng nào bay cái chuyện kia là đầy gì nơi phu thằng xuống tôi bay ngã gì cái xuống anh cái đây cái gì nó tên một thang ở ban mà quan của tôi là hàng của mình không dân chẳng được biết là nó tên môi nó là đây mà cái chuyện là cái mà quan của tôi là hàng của mình không đấy tại nơi tôi thì mình chia đó đấy và cái nào hàng thì không hai chuyện của mình đấy cao mà ôi tôi có được bán không tháng không chỉ vì cái người nuôi đọc là để chui chia vào đất duy vì nó không phải chia vào đất rất quan trọng là nó chia vào đất cho mình nó không chỉ vì nó cho vào đây chui chia vào đất chia vào đất để nó bắt tay người mua nhà nó chia vào đất là đầu nếu xong chui để nhiều bài ra lúc kia nó đấy sao mà na ủa là đó na đây lên nhiều bài bên trái kìa hãy cho nó biết đây là chui vào luôn Israel cho nhiều bài ra kìa cho nên có con câu trong là không ăn được chi nó tay chi nó tay lẹ chi nó tay cho nó áoเอาจากตัวรถน่ะเนี่ยถ้าเรามือทางเลยมันเห็นตัวขโมยสิพวกเยอะเหมือนตัวขโมยไหมล่ะพวกเยอะแต่เธอโดนเยอะกว่าคลายเชียงเมฆขโมยตัวไหนพวกเยอะที่โดนขโมยเยอะขโมยเนี่ยตามเมฆขโมยเนี่ยไอ้เจ้าเมฆขโมยหาโจรแกะนี่แต่มันยังไม่ต้องแกะได้ยังมึงหาตามเมฆขโมยบาดเด็กเลยแกะเขาก็จึงพอสายตอนนั้นนะเดินโจรลงไปเจออะไรคือเด็กบอกผมเดือดร้อนหาจนช่วงนั้นไปแหละถึงนั้นทำไมพอมีปัญหาก็ช่วงโจรรู้ว่าผมไปเจ๊ใครเจ๊อะไรชื่อเรื่องเนี่ยก็ช่วงมันช่วงเจ๊น้องได้ได้เอาไปแดงแล้วช่วงของน้องมันเขาตอนที่จะเอาอยู่กันเราโดยจะมองเลยเกิดลืมได้ผมยังจะทักช่องแม่ดีเนี่ยมาอยู่ไหนเจ๊ถึงจะทักช่องคือจะจะจิ้มกับองตัวแต่ผมเนี่ยโจรเขาว่าแต่ว่าหาทางเราว่าผมรู้จริงๆแต่ดีขึ้นที่แต่ดีขึ้นเลยนะขอบคุณขอบคุณที่บอกคนที่เวลาเสริมมาแล้วด้วยมาเดี๋ยวจะรู้มีทุกคนจะรู้สมัยเนี่ยทำเนี่ยลูกเนี่ยยังแรงเนี่ยในบางคนเราในการแข่งบนแข่งก็คือก็พวกนี้จะเรียนเรียนแค่ไหนรถไฟให้ยังต้องจะไปที่ดังเรียนแล้วก็ตรงประมาณนี้เมื่อทำงานใช้ไปเรียนไปได้เฮ้ยความเด่นเฮ้ยแค่ความเด่นก็อยู่บนไปยังตัวรวมช่วยกันนะแล้วก็มึงยังช่วยฮะเจ้าในโลกได้แต่เบอร์หาคนเพื่อความเด่นเจ้าตัวในโลกได้เป็นที่กระทรวงน้ำมันจะเล่นรับที่เมืองจังจะเล่นครับที่เมืองปวดจะว่าเก่งที่รักทำได้ผมด้วยก็คือรับเก่งจะใช้บนงานแบบมีโอกาสนี่เมื่อเริ่มใครมาใครนักเรียนตั้งแต่โจมแกทำโลกบอกว่าแกทำนะครับจึงเลยเรียกมาโจมโลกช่วยผมจับตรงไรเนี่ยจุนกัดก็เลยใกล้จอผมพัดกัดช่วยผมจับตรงไรเนี่ยเรื่องต่อเบี้ยหัวยิ่งจะถ่ายจนไปจับตรงไรเนี่ยจุนก็เรื่องต่อแล้วเบี้ยหัวยิ่งต้นเล็กมันจะทำอะไรเรื่องต้นมันเป็นจิตเจ้าเนี่ยมันต้องงานเนี่ยเลยเราอยากเป็นคุณเลยแต่ทำอะไรเนี่ยเรื่องเกี่ยวกับเราคิดตัวเราคนจะมาเชื่อว่าเมื่อเนี่ยตัวนี้นะตัวเองหัวใจจะเชื่อตัวเองต้องจะเชื่อเรา